ណាស់ពៅតបត្រែមកទឹករលឹកយប់ជ្រៅអូនអើយគេទៅមកនៅមួយផ្លាយអូនអើយគេទៅមកនៅមួយផ្លាយអូនគេមិនលង់បើក្លៀនភ្នំភ្លើងស្ទើស្ពឹកដៃជើងហើយណាឈមឆាយធ្វើនឹងកំក្តៅបើបើកេងឆ្ងាយពីប្រុងឈមឆាយរងាស្លាប់ហើយពីប្រុងឈមឆាយអ្នកគ្នាបោកស្រើមួយសំទុំទៅក្តៅមិនខាតឡើយតែតែឲ្យបងប្រកងគៀងកាយអូនកងក្តៅហើយស្បាយក្នុងអារម្មណ៍អូនកងក្តៅហើយស្បាយក្នុងអារម្មណ៍
ើមួយល្អីបងយកធ្វើអ្វីនៅដៃសំឡាញ់ល្ងាចនេះយើងមានមហូបឆ្ងាញ់ល្ងាចនេះយើងមានមហូបឆ្ងាញ់មេក្រាប់សំតែខ្លាញ់ក្លែមឆ្ងាញ់អស់ចាមេក្រាប់សំតែខ្លាញ់ក្លែមឆ្ងាញ់អស់ចាមេក្រាប់បងបាញ់សំបងអ្នកឡើយសោកសង់កាពីក្លែមស្រាស្រោវឹងឆាប់ខឹងលោឡាពេលស្រោវឹងឆាប់ខឹងបងរត់ទៅដេកហើយម៉ែអាអូនខ្លួនចាំងឲ្យចេញខ្មាស់អូនខ្លួនចាំងឲ្យចេញខ្មាស់អូនចៅចិត្តមួយខ្លួនទៅឲ្យលោកប្តីចៅចិត្តមួយខ្លួនទៅឲ្យលោកប្តីមួយឆ្នាំសុំសັບបែបម្ដងដេកលៃនួនឡងមិនឲ្យបងមួយល្អីទូមួយតើបើមិនថាអីទូមួយតើបើមិនថាអីពេលក្រាប់សំតែខ្លាញ់ក្លែមឆ្ងាញ់អស់ចាពេលក្រាប់បងបាញ់សំបងអ្នកឡើយសោកសង់កាពីក្លែមស្រាស្រោវឹងឆាប់ខឹងលោឡាពេលស្រោវឹងឆាប់ខឹងលោឡាប្រតិញម្ដាសាចេះប្រអប៉ុនកូនប្រតិញម្ដាសាវីប្រអប៉ុនកូនបងស្រោវឹងបងដឹងខ្លួនពេកបងរត់ទៅលេងហើយម៉ែអាអូនខ្លួនចាំងឲ្យចេញខ្មាស់កូនខ្លួនចាំងឲ្យចេញខ្មាស់កូនចាំងចិត្តមួយខ្លួនទៅឲ្យលោកប្តីចាំងចិត្តមួយខ្លួនទៅឲ្យលោកប្តីមួយឆ្នាំសុំសັບបែបម្ដងដេកលៃនួនឡងមិនឲ្យបងមួយល្អីទូមួយតើបើមិនថាអីទូមួយតើបើមិនថាអីWe'll be right back.
្តេចមិនប្រឹងស្រែកបើគាត់បែកចែកតាមចិត្តអញចឹងតែអូនណាស់ដែរប្រហែលពេញចិត្តគេនោះទេដឹងទើបស្ងាត់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនេះលែងមែនទេThank you.
ន់ហើយតែអូនមេម៉ាយគេក៏ព្រមសុខចិត្តកាយទទួលរូបអូនដែរស្លែដរដែលអូនល្អទាំងប្រហមប្រចោប្រាថ្នាចង់បានគ្រប់គ្នាតែមិនបានស្រស់ពុំងារមានតែបងមានវាសនាជីវ៉ាស្លប់ចិត្តអាណិតតែបងមួយThank you.
hay nhỏ nhàng phleng thơm khúc đắc nhang sạch rư khnong pro tae chom cho vi nia ri ao khoch sạch som phol khoch ao khnyom prư pruoch nhỏ chương nhỏ đai che tae chong ta tam cham mơl phleu niang chieng chul tam na la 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 la
ពីម៉ែចិត្តតន់ប្រនឹកឃើញប្តីតែខ្ញុំមិននឹកឲ្យខ្ញុំនឹងអ្វីចាំប្រុសចាំស្រីដល់ចិត្តច្រាំងឡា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 ជាមេខុំ
ោះតោះអីសោះណែកន្តូចអូនណើយអូនណើយណែស្រឡាញ់បងចោះបងជាអីណែគុំរូបស្រស់ហើយនៅកំឡុងផងណាកន្តូចអើយហើយនៅកំឡុងផងណាកន្តូចអើយប្រលឹងអើយស្រឡាញ់បងចោះប្រលឹងអើយស្រឡាញ់បងចោះប៉ុនដានុងមេគុំបងមិនទៀតទេម៉ែបើស្រឡាញ់បងនួនឡងបងបងប៉ុនដាជុះអីសោះម៉ែបើស្រឡាញ់បងនួនឡងបងបងប៉ុនដាជុះប្រាំងខែណែបងឲ្យទាំងអស់ស្រឡាញ់បងចុះមិនខំទេណាស្រឡាញ់បងចុះមិនខំទេណាប្រទើបងឲ្យគេសងរោងការប្រទើបងឲ្យគេសងរោងការអេងហើយណាបាត់តែងាយជាមេខុំ
ានតែប្រពន្ធបងគ្មានសង្សារដូចគេបងឯកាណាស់ដឹងទេម៉ៃប្រពន្ធសំណត់ចិត្តបងដេញប្រដាំងហ៊ាននឹងប្រយ័ត្នសំដីក្នុងចិត្តកើតអីនឹងប្តីហ៊ានសុំយកសង្សារផងយកចំអូនមិនថាអីទេណាបងអូននឹងបំពេញបំណងអូនតែបងលែងឯកាចាំអូនរៀបចំអោយបងទៅនៅផ្ទះសង្សារហើយប្តីត្រូវចងចាំថាដែលខាតហាមចូលទាំងទៀតអូចិត្តណាស់ក៏ចិត្តធ្ងន់ធ្ងរអូនហាមមិនអោយបងយកសង្សារបងមានសម្ពាធបើយកសង្សារប្រពន្ធកូននឹងប្តីត្រូវឃ្លាតកំរាមមិនអោយចូលអ្នកណាដាច់ចិត្តទៅសម្រួលបានទេបងសុំសង្សារមួយទេពៅយល់ប្រមួយករណីទៅណាពៅប្រលឹងមាសស្នេហ៍អូខេអូនយល់ស្របតាមក៏បានតែត្រូវតែមានលក្ខខណ្ឌអូនសុំយកសង្សារដែរព្រោះចឹងមិនបងអូនបងមិនព្រមទេមិនសមរឿងអីប្រពន្ធប្តីសិតស្មើគ្នាបងលលែងទេបងស្រលាញ់នៅក្មុំយូពេកញើសាតាមសេកប្រាប់មេក្មេកផងនៅក្មុំ
សាតាមសេចប្រាប់แม่ក្មេងផងThank you.
ងចិត្តនៅលីអ៊ូល្អជាងចាំចែមញ៉ៃមញ៉ងកាញ់រៀងចាំឲ្យនាងយកប្តីអូននាងបានឡានបាន
ចាប់ត្រីផ្លិចវាលផ្លិចព្រៃផ្លិចដីចំការអូនណានាងណាផ្លិចដីចំការនាងបានអើថ្មីសំពត់ថ្មីស្រីផ្លិចក្រមានាងបានអើថ្មីសំពត់ថ្មីស្រីផ្លិចក្រមាផ្លិចស្បែកជើងពាក់ឡើងសឹកខ្លាផ្លិចបាយកកនិងផ្អកស្រីប្រាផ្លិចកែផ្លិចឆ្មាផ្លិចមន់ផ្លិចទីក្រមុំអូតើយផ្លិចមន់ផ្លិចទីនាងបានផ្លែប៉មផ្លែប៉មនាងផ្លិចពុត្រីផ្លប់ហូបជុំគ្នាផ្លិចត្រប៉ែកនាងឡែងនឹកមីនាងផ្លិចខែរងាផ្លប់ឆោអាំងភ្លើងអូណានាងណាផ្លប់ឆោអាំងភ្លើងត្រីនាងបានពុកបានពុកនាងផ្លិចច្បើI'm not afraid.
ងមនព្រៃញើហាងដូចជាភ្លេងមនព្រៃមើលខ្ញុំរូបរាងយ៉ាងណាស្នេហាឬខ្លាចណាថ្លៃព្រមស្រីក៏មិនទៅអន់ញុំនៅពេលម៉ាយរួសែនសបាយចិត្តរាល់ថ្ងៃគ្មានគិតទួងព្រឹងព្រលឹមញុំញយលួយក៏មិនខ្វះចាយសំបាននឹងក្របខនរូបខ្ញុំក៏ល្អប្រងប្រងនាំគ្នាតាមស្នាខ្ញុំនៅមានម៉ែអើសូមអងចូលទៅតាមផ្លូវដ៏ស្រាលប្រមុំ
ងែញើថងបាបនៅមុខខ្លងទ្វីតើពឹកជាមួយគ្នាក៏មិនចង់គេចវេះរុញដាស់គ្នាណាបើបាបនៅសល់ខ្ញុំសុំវីឲ្យដាច់ញាស់ស្លាំងញាតិសង្សារចាំងដែលធ្លាប់បត់ចិត្តខ្ញុំឲ្យខ្វល់អញធូបមួយបាច់ញើទៅអញទទួលកម្មផលបាបដែលនៅសល់ចាំច្រកមួយថងញ៉ឹងចំប្រាក់លុយអសងញើបាបមួយថងត្រង់នឹងខ្ញុំអ្នកដែលផ្លេមផ្លំអាំងតែខ្ញុំមិនសើមត់កធ្វើល្អយូរយូរគេធ្វើបាបបុយខ្ញុំវាន់កពីថ្ងៃនេះទៅអស់ល្អជុំទ្រាំជុំទ្ររាប់បានរាប់ទៅវើយ
ឲ្យបងជីជ្រឺតែព្រោះក្រាំស្រែវាឆ្ងាញ់ណែបងជីញឲ្យឆាប់ឆាប់ឆាប់ណែកំពុងពេញខ្លាញ់ក្រាំស្រែវាមានធានឆ្ងាញ់តែប្រយ័ត្នតាមគៀបដាញ់ដៃបងជាអ្នកជីក្តាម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 នៅក្នុងស្រែតើអូនពេញចិត្តឲ្យបងជីជ្រឺតែព្រោះក្រាំស្រែវាឆ្ងាញ់ណែបងជីញឲ្យឆាប់ឆាប់ឆាប់ណែកំពុងពេញខ្លាញ់ក្រាំស្រែវាមានធានឆ្ងាញ់តែប្រយ័ត្នក្រាំគៀបដាញ់ដៃឲ្យបងជីជ្រឺតែព្រោះក្រាំស្រែវាឆ្ងាញ់